Hi everyone. Today we'll start chapter 9, Fire. Unit 1, How Fire Began on page 49 to 50. Okay. សួស្តីបងប្អូនថ្ងៃយើងចាប់ផ្ដើមទៅពុកចំពុកថ្មីរបស់យើងគឺចំពុកទី9ដែលនិយាយអំពីភ្លើង Fire មេរៀនទី1វិធីឬក៏របៀបដែលភ្លើងបានចាប់ផ្ដើមឬក៏បានកើតឡើងអូខេនៅទំព័រទី49និង50 Alright. So what do you know about fire everyone? តើយើងដឹងអីខ្លះអំពីភ្លើងទាំងអស់នេះយើងដឹងពាក្យដែលតាក់ទងទៅនឹងភ្លើងអ្វីខ្លះមើលតាមរូបជាភាសាខ្មែរគ្រូជឿជាក់ថាយើងសិតតែស្គាល់ហើយមែនទេអញ្ចឹងកន្លែងនេះគឺផ្កាភ្លើងអណ្ដាតភ្លើងនេះភ្លើងតែម្ដងក៏មានផ្សែងរងើកភ្លើងមានកម្ដៅហើយនឹងមានផេះ So fire first start by some spark okay spark យើងប្រើតែផ្កាភ្លើងអញ្ចឹងនេះគឺសិតតែជាធាតុឬក៏រូបរាងផ្សេងនៃភ្លើងមុនពេលនិងក្រោយពេលដែលវាឆេះ So spark is the start of the fire. After that, when the spark grows, it produces the flame okay flame តែអណ្ដាតភ្លើង and then the fire starts the fire ភ្លើងទាំងមូលWhile there is fire, there is also some smoke, okay? And then when the coal or the wood burn, it produces ember. Ember គឺរងើកភ្លើងចឹងណា Smoke គឺផ្សែង ember គឺរងើកភ្លើង And while burning, fire produces heat. ណានៅពេលដែលវាឆេះគឺវាមានកម្ដៅ And after burning, finally, the final result is ash គឺផេះដែលយើងបានរៀនពីមេរៀនមុនអូខេអញ្ចឹងយើងមាន spark ផ្កាភ្លើង flame អណ្ដាតភ្លើង fire គឺភ្លើង smoke ផ្សែង ember គឺរងើកភ្លើងដែលកំពុងឆេះហ្នឹង heat គឺកម្ដៅ and ash គឺផេះ right Let's consider some questions everyone before we start reading and listening So what do you know about fire Where did fire come fromតើភ្លើងមានប្រភពមកពីណាបងប្អូនដឹងអត់ And how did people discover fire តើមនុស្សយើងបានរកឃើញភ្លើងដោយរបៀបណា And then the final question is what are the advantages and disadvantages of fire តើភ្លើងមាន advantages គឺគុណសម្បត្តិ disadvantages គឺគុណវិបត្តិអញ្ចឹងតើភ្លើងមានគុណសម្បត្តិនិងគុណវិបត្តិដូចម្តេចខ្លះវាមានប្រយោជន៍និងមានទុក្ខទោសដូចម្តេចខ្លះអូខេYou can try to answer these questions now, everyone, or you can keep it to answer it at the end of the unit. បងប្អូនអាចព្យាយាមឆ្លើយសំណួរនឹងទាំងអស់គ្នានៅពេលនេះឲ្យហើយក៏បានឬក៏ទុកវាដើម្បីឆ្លើយឆ្លុះបញ្ចាំងនៅចុងមេរៀននៅពេលដែលយើងរៀនចប់នៅពេលដែលយើងបានអានអំពីភ្លើងទាំងអស់គ្នាក៏បានដែរ Okay. All right. Let's learn some new words first before we read and listen.So we've got by accident. By accident is the same as not on purpose. តែថាដោយចៃដន្យដោយចៃដន្យគឺ not on purpose បានន័យថាគ្មានបំណងទេគឺវាដោយចៃដន្យឧទាហរណ៍ជារបស់របស់យើងគឺ people discovered fire by accident មនុស្សបានរកឃើញភ្លើងដោយចៃដន្យ Okay. Next word achieve. Achieve ប្រែថាយ៉ាងម៉េចប្រែថា complete ប្រែថាបញ្ចប់ឬក៏សម្រេចបានវាដូចទៅនឹង complete ឬក៏ succeed in doing គឺធ្វើបានសម្រេចបានហ្នឹងឯងតែជា noun យើងប្រើ achievement គឺយើងប្រើស្មើនឹង success ដែរ success ប្រែថាជោគជ័យនៃមួយវាផ្សេងទៀតយើងអាចប្រើថាការសម្រេចបានឬក៏សមិទ្ធផលគឺជាពាក្យដែលគេប្រើប្រាស់នឹងញឹកញាប់គឺជាពាក្យចំមកវា achievement ប្រែថាសមិទ្ធផលបានន័យថាផលដែលសម្រេចបានហ្នឹងហើយឧទាហរណ៍របស់យើងគឺ my next big achievement is passing grade 12 exams គឺសមិទ្ធផលធំបន្ទាប់របស់ខ្ញុំគឺការប្រឡងជាប់ថ្នាក់ទី12អូខេ next spread អូខេ spreadតែជា verb យើងប្រើថារីករាលដាលឬក៏រីកសាយភាយតែជា noun ក៏បានដែរឡើយហ្នឹងយើងប្រើថាការរូបរាងវាដូចគ្នាគឺ spread ដូចគ្នា spread អាចជា noun ឬក៏ជា verb
វាថារីករាលដាលឬក៏រីកសាយភាយឬក៏ការរីករាលដាលការរីកសាយភាយឧទាហរណ៍ជារបស់យើងគឺ the news spread all over the country គឺដំណឹងបានលេចលឺបានរីកសាយភាយពាសពេញប្រទេស next word frighten ជា verb ប្រែថាបន្លាចឬក៏ធ្វើឲ្យខ្លាចន័យវាស្តៀងទៅនឹងពាក្យអីគេពីមេរៀនមុនគឺ threaten គេមេរៀនចំពុកទី8របស់យើង threaten គឺប្រែថាគំរាមកំហែងធ្វើឲ្យខ្លាចហ្នឹងហើយឧទាហរណ៍របស់យើងគឺ to frighten someone with snake អញ្ចឹងគឺបន្លាចពស់ទៅនរណាម្នាក់ឬក៏បន្លាចនរណាម្នាក់ដោយប្រើពស់អញ្ចឹងហើយអូខេ next word put out អញ្ចឹង to put out ជា verb ប្រែថាពន្លត់ to put out fire ពន្លត់ភ្លើងហ្នឹងឯង last word eventually is an adverb យើងប្រែថាទីបំផុតអញ្ចឹងឧទាហរណ៍យើងថា eventually we've achieved our goals ទីបំផុតយើងបានសម្រេចគោលដៅរបស់យើងហើយអូខេអានម្ដងទៀត by accident achieve achievement spread frighten put out and eventually okay before reading please spend some time to read multiple choice questions first everyone pause the video and read the questions when you are ready resume the video and start reading and listening បាទដើម្បីចាប់ផ្ដើមទាំងអស់គ្នាយើងមកអានសំណួរ multiple choice យើងបន្តិចមកអានខ្លួនឯងសិនទៅយល់បានប៉ុណ្ណាក៏តាមនឹងទៅហើយបន្តមកទៀតចាំយើងអានហើយនឹងស្ដាប់តោះចាប់ផ្ដើម Right, great. Let's start reading and listening. Chapter 9, Unit 1, How Fire Began. Section B2. At one time people did not know how to make fire. We can imagine how the first person discovered it, probably by accident. People, perhaps children, playing with two dry sticks, rubbed them together until, suddenly, a spark was produced. Such an achievement must have surprised them. What was it? Where did it come from? How long did it take to discover what this spark was? It moved. It had energy. The spark became a flame and grew. The flame became fire and spread. It was like the sun. They discovered that when something is mixed with fire, it must be changed. Was it magic? It seemed to contain life. Could it be life itself? Fire must be controlled, or how can it be used? How long did it take to control it effectively? Until this could be done, it couldn't be used to frighten wild animals away, keep people warm, cook food or make bricks. Someone must have discovered that water was the opposite of fire and could be used to put it out. Eventually fire became helpful, but even now it still remains dangerous, because nobody can control it completely all the time. Okay, let's read again, everyone. At one time, people did not know how to make fire. ថានៅពេលមួយមនុស្សមិនដឹងពីរបៀបបង្កាត់ភ្លើងនោះទេ make fire គឺបង្កើតភ្លើងឬក៏បង្កាត់ភ្លើងហ្នឹងហើយយើងប្រែឲ្យន័យឲ្យវាចំទៅ We can imagine how the first person discovered it, probably by accident. យើងអាចស្រមើស្រមៃឃើញពីរបៀបដែលមនុស្សដំបូងគេបានរកឃើញភ្លើងប្រហែលជាដោយចៃដន្យ People, perhaps children, playing with two dry sticks, rubbed them together until suddenly a spark was produced. មនុស្សប្រហែលជាក្មេងៗដែលកំពុងលេងជាមួយនឹងដុំឈើស្ងួតចំនួន2
ត្រដុសដុំឈើនឹងជាមួយគ្នារហូតដល់រំពេចនោះបង្កឲ្យមានផ្កាភ្លើងឡើង okay spark such an achievement must have surprised them សមិទ្ធផលបែបនេះឬក៏ការសម្រេចបានបែបនេះច្បាស់ជាបានធ្វើឲ្យពួកគេភ្ញាក់ផ្អើលហើយ What was it តើវាជាអ្វី Where did it come from តើវាមកពីណា How long did it take to discover what this spark was តើវាត្រូវចំណាយពេលប៉ុណ្ណាដើម្បីរកឃើញថាផ្កាភ្លើងនេះគឺជាអ្វី It moved វាផ្លាស់ទី It had energy វាមានថាមពល The spark became a flame and grew ផ្កាភ្លើងនោះក្លាយជាអណ្ដាតភ្លើងហើយកាន់តែរីកធំទៅ grew គឺមកពី grow ប្រែថាលូតលាស់ឬក៏រីកធំ okay The flame became fire and spread អណ្ដាតភ្លើងនោះបានក្លាយទៅជាភ្លើងហើយ spread អីគេមិញរីករាលដាលឬក៏ឆេះរាល It was like the sun វាដូចជាព្រះអាទិត្យ They discovered that when something is mixed with fire it must be changed ពួកគេបានរកឃើញថានៅពេលដែលអ្វីមួយត្រូវលាយជាមួយនឹងភ្លើងវានឹងត្រូវបានផ្លាស់ប្ដូរឬក៏វានឹងត្រូវប្រែប្រួល Was it magic តើវាគឺជាវេទមន្តឬ It seemed to contain life វាហាក់ដូចជាមានជីវិត contain ប្រែថាមាន okay seemed ហាក់ដូចជាវាហាក់ដូចជាមានជីវិត Could it be life itself តើវាអាចជាជីវិតខ្លួនវាដែរឬទេ Fire must be controlled or how can it be used គេត្រូវគ្រប់គ្រងភ្លើងឬក៏បើមិនដូច្នោះទេតើគេអាចប្រើប្រាស់វាដោយរបៀបណា How long did it take to control it effectively តើវាចំណាយពេលប៉ុន្មានដើម្បីគ្រប់គ្រងភ្លើងឲ្យមានប្រសិទ្ធភាព Until this could be done it couldn't be used to frighten wild animals away keep people warm cook food or make bricks រហូតដល់ពេលដែលគេអាចគ្រប់គ្រងវាបាន this យើងជំនួសឲ្យមកឃ្លានេះcontrol it effectively អូខេយើងប្រែថារហូតដល់ពេលដែលគេអាចគ្រប់គ្រងវាដោយប្រកបដោយប្រសិទ្ធភាពបានគេមិនអាចប្រើវាដើម្បីបន្លាចសត្វព្រៃរក្សាឲ្យមនុស្សកក់ក្ដៅចម្អិនអាហារឬក៏ធ្វើឥដ្ឋបានទេអូខេអញ្ចឹងថាមិនឃ្លាហ្នឹងថាតើគេគ្រប់គ្រងវាបានមានប្រសិទ្ធភាពសិនបានគេអាចប្រើប្រាស់វាហ្នឹងដើម្បីបន្លាចសត្វព្រៃដើម្បីរក្សាឲ្យនៅក្ដៅដើម្បីចម្អិនអាហារឬក៏ដើម្បីផលិតឥដ្ឋ bricks ដុតឥដ្ឋអូខេ Someone must have discovered that water was the opposite of fire and could be used to put it out មនុស្សណាម្នាក់ច្បាស់ជាបានរកឃើញថាទឹកគឺជាធាតុផ្ទុយពីភ្លើង opposite ប្រែថាផ្ទុយពីអូខេទឹកផ្ទុយពីភ្លើងហើយគេអាចប្រើវាដើម្បីពន្លត់ភ្លើងបាន put out put it out គឺ put in ជំនួសឲ្យ it ជំនួសឲ្យ fire អញ្ចឹងគឺ put fire out ពន្លត់ភ្លើង Eventually fire became helpful but even now it still remains dangerous because nobody can control it completely all the time ទីបំផុតភ្លើងក៏មានប្រយោជន៍ helpful ប្រែថាមានប្រយោជន៍ប៉ុន្តែសូម្បីតែមកដល់ឥឡូវក៏ដោយវាក៏នៅតែបង្កគ្រោះថ្នាក់ដែរពីព្រោះគ្មាននរណាម្នាក់អាចគ្រប់គ្រងវាបានទាំងស្រុងគ្រប់ពេលនោះទេ completely ទាំងស្រុងអញ្ចឹងយើងប្រែតាមពាក្យហ្នឹងណាគ្មាននរណាម្នាក់អាចគ្រប់គ្រងភ្លើងបានទាំងស្រុងគ្រប់ពេលវេលាទាំងអស់នោះទេអូខេ all the time Alright let's come back to our multiple choice questions everyone So what do you think the correct answer for number 1 Fire was probably first discovered by scientists on purpose by chance with a stick ភ្លើងប្រហែលជាត្រូវបានគេរកឃើញដោយអ្នកវិទ្យាសាស្ត្រដោយចេតនាដោយចៃដន្យដោយប្រើដុំឈើមួយអូខេអញ្ចឹងមួយណា So probably it was discovered by chance by chance គឺ by accident ដូចគ្នាអូខេប្រែថាដោយចៃដន្យដូចគ្នា 2 we know may imagine can see
read about. Okay. How fire was discovered. ថាយើងដឹងឬក៏យើងអាចសម័យឃើញថាយើងអាចមើលឃើញឬក៏យើងបានអានអំពីអញ្ចឹងមួយណាពីរបៀបដែលភ្លើងត្រូវបានគេរកឃើញ so we may imagine អូខេយើងអាចស្រមៃបានថាភ្លើងត្រូវបានគេរកឃើញដូចម្ដេចនេះយើងអត់ដឹងទេមែនទេយើងក៏មិនឃើញថាគេរកឃើញវាមិនហើយយើងក៏មិនបានអានដែរគឺគ្មានឯកសារណាច្បាស់លាស់ទេគឺយើងអាចបានត្រឹមតែស្រមៃទេ 3. When people first saw fire, they must have thought it was a magic, a spark, the sun, an achievement. នៅពេលដែលមនុស្សឃើញភ្លើងជាលើកដំបូងពួកគេច្បាស់ជាបានគិតថាវាជាវេទមន្តវាជាផ្កាភ្លើងវាជាព្រះអាទិត្យវាជាសមិទ្ធផលអញ្ចឹងមួយណាវាជាពួកគេច្បាស់ជាបានគិតថាវាជាវេទមន្តហើយ 4. People knew that fire contained energy because it មនុស្សដឹងថាភ្លើងមានថាមពលពីព្រោះវាអី A was discovered វាត្រូវបានគេរកឃើញ surprised them វាធ្វើឲ្យពួកគេភ្ញាក់ផ្អើល must be changed វាត្រូវប្រែប្រួល and D moved and grew វាអាចផ្លាស់ទីហើយនឹងរីករាលដាលអញ្ចឹងមួយណាវាមានថាមពលដោយសារវា moved and grew អូខេវាផ្លាស់ទីកើតហើយនឹងវារីកធំធាត់បាន 5. People couldn't begin to use fire until they learned how to មនុស្សមិនអាចចាប់ផ្ដើមប្រើប្រាស់ភ្លើងបានទេរហូតដល់ពួកគេចេះពីរបៀបអីគេ learn នេះយើងប្រែថាចេះឬក៏ដឹងអូខេចេះពីរបៀបអីគេចេះពីរបៀប A cook food with it ចម្អិនអាហារដោយប្រើភ្លើង use something like water to control it ប្រើរបស់អ្វីមួយដូចជាទឹកជាដើមដើម្បីគ្រប់គ្រងភ្លើង keep warm with it រក្សាកម្ដៅដោយប្រើភ្លើង and mix it with something ដាក់វាលាយជាមួយនឹងអ្វីមួយអញ្ចឹងមិនពួកគេមិនអាចចាប់ប្រើបានទេដល់ពួកគេអាចគ្រប់គ្រងវាបានណា so letter B 6 fire is ភ្លើងគឺជា element គឺប្រែថាធាតុអញ្ចឹងភ្លើងគឺជាធាតុយ៉ាងម៉េចធាតុ A helpful មានប្រយោជន៍ dangerous មានគ្រោះថ្នាក់ helpful but dangerous មានប្រយោជន៍ប៉ុន្តែមានគ្រោះថ្នាក់ D neither a helpful nor a dangerous element មិនមានប្រយោជន៍ហើយក៏មិនមានគ្រោះថ្នាក់ដែរ neither nor នេះយើងធ្លាប់រៀនហើយមែនទេអត់ទាំងពីរមិនមានប្រយោជន៍ហើយក៏មិនមានគ្រោះថ្នាក់ដែរអញ្ចឹងមួយណាត្រឹមត្រូវ so letter C អូខេអញ្ចឹងភ្លើងវាមានប្រយោជន៍ប៉ុន្តែវាគ្រោះថ្នាក់វាជាធាតុដែលមានប្រយោជន៍ប៉ុន្តែវាជាធាតុដែលមានគ្រោះថ្នាក់ផងដែរ alright good let's answer some questions everyone read the story again ask and answer the questions ហើយយើងអាចអានអត្ថបទម្ដងទៀតទាំងអស់គ្នាហើយបន្ទាប់មកចាំយើងមកឆ្លើយសំណួរចឹងយើងមើលសំណួរសិន Why were people surprised when they first saw fire ហេតុអ្វីបានជាមនុស្សភ្ញាក់ផ្អើលនៅពេលដែលពួកគេបានឃើញភ្លើងជាលើកដំបូង 2. Why didn't people know what it was ហេតុអ្វីបានជាមនុស្សមិនដឹងថាវាគឺជាអ្វី 3. Why did they think it was or might be magic ហេតុអ្វីបានជាពួកគេគិតថាវាគឺជាឬក៏ប្រហែលជាវេទមន្ត 4. Why did they think it contained or was life ហេតុអ្វីបានជាពួកគេគិតថាវាមានផ្ទុកឬក៏វាជាជីវិត 5. In what way is water opposite of fire តើទឹកផ្ទុយពីភ្លើងដូចម្តេចខ្លះ Pause the video everyone read the text again answer the questions and then compare it with me let's go okay very good let's answer some questions everyone 1. Why were people surprised when they first saw fire? So why do you feel surprised when you see something for the first time? So the answer is in the question itself. ចម្លើយគឺវានៅក្នុងសំណួរខ្លួនវាផ្ទាល់នឹងឯងដោយសារអីដោយសារតែ
យើងឃើញវាជាលើកដំបូងវាមិនដែលឃើញវាពីមុនមកអត់យើងភ្ញាក់ផ្អើលទេអញ្ចឹងភ្លើងដូចគ្នា so you can say because they had never seen it before អញ្ចឹងមនុស្សពីមុនគេភ្ញាក់ផ្អើលដោយសារប្រហែលជាដោយសារគេមិនដែលឃើញវាពីមុនមកអញ្ចឹងណាអញ្ចឹងរបស់ដែលយើងមិនដែលឃើញពីមុនមកយើងឃើញដំបូងវាភ្ញាក់ផ្អើលអញ្ចឹងហើយ 2 why didn't people know what it was why មិនបានជាគេមិនដឹងថាវាជាអ្វីដូចគ្នាសម្លាយនេះគឺស្តៀងតែគ្នាទេបងប្អូនយើងអាចឆ្លើយថា because they didn't know where it came from and they had never experienced it before ថាម៉េចព្រោះពួកគេមិនបានដឹងថាតើវាមកពីណាទេហើយពួកគេក៏មិនដែលជួបប្រទះវាពីមុនមកដែរ experience គឺ seen ដូចគ្នាអូខេឬក៏ met កន្លែងនេះជួបប្រទះឃើញហ្នឹងហើយ 3 why did they think it was or might be magic ហេតុអ្វីបានជាពួកគេគិតថាវាជាវេទមន្ត why so it seemed to contain energy or life and it could change things អញ្ចឹងវេទមន្តដូចមិនដេចពីព្រោះតែគេឃើញវាដំបូងវាហាក់ដូចជា contain energy វាមានថាមពលឬក៏វាអាចមានជីវិតនឹងវាហាក់ដូចជាហើយវាអាចធ្វើឲ្យវត្ថុប្រែប្រួលបានតែកាលណាវាប៉ះនឹងវត្ថុអ្វីវត្ថុនោះត្រូវខូចរូបរាងអញ្ចឹងអូខេ 4 why did they think it contained or was life ចម្លើយនៅសំណួរទី4ក៏ដូចនឹងសំណួរទី3ដែរចម្លើយវាស្តៀងគ្នាហើយអ្វីបានជាពួកគេគិតថាវាមានជីវិតឬក៏វាជាជីវិតខ្លួនវា why because it can move right it can move it can grow it can spread វាអាចរីកលូតលាស់វាអាចធ្វើឲ្យវត្ថុផ្សេងៗវាប្រែប្រួលបានអញ្ចឹងណា so we can say because it had energy ពីព្រោះមានថាមពល it could grow វាអាចរីកលូតលាស់ធំធាត់បាន it spread and change things វារីករាលដាលមកភ្លើងយើងថាវារាលហើយនឹងធ្វើឲ្យអ្វីប្រែប្រួលអូខេស្តៀងគ្នាហ្នឹងស្តៀងគ្នាទៅនឹងសំណួរទី3ទេចម្លើយទី3ទេ 5 in what way is water the opposite of fire so we can say there are a number of reasons everyone យើងមានហេតុផលមួយចំនួនចឹងហេតុផលដែលយើងអាចសរសេរបានវាមានដូចជា water can put out fire ទឹកអាចពន្លត់ភ្លើងបាន water is usually cold but fire is hot ទឹកត្រជាក់ប៉ុន្តែភ្លើងក្តៅចុងក្រោយគឺ water is wet but fire is dry ទឹកសើមប៉ុន្តែភ្លើងវាស្ងួតហួតហែងអញ្ចឹងទៅក៏បានអញ្ចឹងនេះជាហេតុផលមួយចំនួនដែលធ្វើឲ្យទឹកវាផ្ទុយពីភ្លើងប៉ុណ្ណឹងបងប្អូនខ្ញុំថាបងប្អូនអាចយល់បានមេរៀនយើង section D យើងមិនបាច់ធ្វើទេវាអត់ចាំបាច់ព្រោះថាចំណុចវេយ្យាករណ៍វាអត់ពាក់ព័ន្ធនឹងមេរៀនយើងរំលងបាន so here are the questions from the beginning of the unit everyone I would like you to think and reflect on what you have learned today and answer these questions at home as your homework បាទនេះគឺជាសំណួរដែលយើងមកពីខាងដើមមេរៀនរបស់យើងមិញបងប្អូនគ្រូឲ្យយើងគិតហើយនឹងឆ្លុះបញ្ចាំងនៅអ្វីដែលយើងរៀនរួចយើងអាចឆ្លើយសំណួរនេះបានហើយឬក៏យើងអាចទៅស្រាវជ្រាវនៅកន្លែងណាបន្ថែមមកដើម្បីឆ្លើយសំណួរហ្នឹងធ្វើជា homework alright I hope you can do it if you have any questions don't forget to ask me through the comment in the comment section below the video or you can drop your questions in the group យើងអាចសួរគ្រូនៅក្នុង comment នៅក្រោមវីដេអូនេះក៏បានឬក៏សួរនៅក្នុងក្រុម Telegram របស់យើងក៏បានអូខេ So I hope to see you in the next video everyone have a good day